ណាចម្រើនតោញាតិញោមទាំងអស់គ្នាចម្រើនពរថ្ងៃនេះយើងចូលសិក្សាមេរៀនព្រះអភិធម្មរបស់ជាបន្តនៅក្នុងវិថីសង្គហបរិឆេទទី4ណាថ្ងៃសិក្សាមេរៀនទី7ហើយបាទចម្រើនពរមេរៀនទី7ថ្ងៃនេះចម្រើនពរផ្សាយចេញអំពីសូមរបស់វិទ្យាស្ថានពុទ្ធសាសនាអន្តរជាតិទី2វត្តខ្មែរអារីសូណានៅសហរដ្ឋអាមេរិកថ្ងៃនេះយើងសិក្សាដល់ប្រភេទរបស់វិថីចិត្តដែលប្រព្រឹត្តទៅក្នុងកាមវិថីនិងអបនាវិថីកាមវិថីនឹងគឺមាន2ប្រភេទគឺមានទាំងបញ្ញទ្វានិងមโนទ្វាហើយកាមវិថីចិត្តនឹងគឺសំដៅដល់ចិត្តដែលជាកាមទាំងអស់កាមចិត្ត54ដួងណាទាំងកុសលទាំងអកុសលទាំងអហេតុកចិត្តសរុបមកគឺកាមចិត្ត54ដួងហ្នឹងគឺអាចកើតនៅក្នុងវិថីចិត្តបានទាំងអស់ចម្រើនពរអត់មានចិត្តណាមួយដែលមិនអាចដើម្បីកើតនៅក្នុងវិថីចិត្តបានទេគឺកើតនៅក្នុងវិថីចិត្តបានទាំងអស់សំបីមានចិត្ត10ដួងក្នុងកាមចិត្ត55 54ដួងហ្នឹងគឺមានចិត្ត10ដួងគឺមហាវិបាក8ហើយនឹងអហេតុកៈសន្តិរណៈកុសលវិបាកអកុសលវិបាកដែលប្រកបដោយឧបេក្ខាទាំង2ដួងហ្នឹងធ្វើកិច្ចចុតិបដិសន្ធិក្រៅទ្វាក៏ដោយក៏ប៉ុន្តែគឺពេលរស់នៅជីវិតប្រកដីរបស់សពសត្វទូទៅទាំងរោគប្រែដេតិឆានមនុស្សទេវតាអីហ្នឹងក៏ចិត្តហ្នឹងគឺអាចកើតទៅក្នុងទ្វាបានតាមសង្គូដកម្មដែលបានធ្វើហើយទៅគឺកុសលចិត្តដែលជាវិបាកឬថាអកុសលវិបាកហ្នឹងគឺកើតឡើងទទួលនៅអារម្មណ៍តាមអំណាចនៃកម្មហ្នឹងទៅអញ្ចឹងគឺសរុបមកគឺចិត្តកាមចិត្តកាមវិថីនេះគឺកាមចិត្ត54ដួងនេះគឺអាចកើតនៅក្នុងវិថីចិត្តបានគ្រប់ណាគ្រប់ទាំង54ដួងហើយកាមវិថីនេះគឺលោកប្រាប់ថាមាន2ប្រភេទគឺបញ្ចទ្វីហើយនិងមโนទ្វីការទៅតាមបញ្ចទ្វីក៏បានការទៅតាមមโนទ្វីនឹងក៏មានណាជាកាមចិត្តហើយជាកាមអារម្មណ៍ភាគច្រើនគឺដឹងនៅកាមអារម្មណ៍ទេទោះបីចិត្តនឹងគឺកើតនៅក្នុងរូបព្រំឬថាអរូបព្រំអីក៏ដោយកាមចិត្ត54ដួងនឹងហើយកើតនៅក្នុងកាមបុគ្គលរូបបុគ្គលឬថាអរូបបុគ្គលក៏ដោយក៏ឈ្មោះថាកាមចិត្តដូចគ្នាទាំងអស់ណាប្រុសចិត្តនឹងគឺការឡើងភាគច្រើនគឺការឡើងគឺប្រពយកនៅកាមអារម្មណ៍ដែលជាកាមជាអារម្មណ៍សុបិតប្រមបុគ្គលគឺក្នុងពេលដែលឃើញរូបច
chặt cốt thuê đôi vị thầy chặt cài lắng sau đó thuê đôi vị thầy chặt cài lắng cứ khôn ông cả nàng nâng cứ miên chỉ vốn cả đau xong bà đế chân là xanh tê rần cả đó có chìa ca mà chặt ấy à rõ mà bỏ vị thầy chặt để tạm ca tạm thuê nâng có chìa ca mà cứ miên ru bạch hô á cứ ru hay cho môi đang xâm lên nâng cứ chìa ca mà nó ru ba rồng mạch nâng cứ chìa ca mà đi mình chỉ mà hai cách tác hay còn mình chỉ lúc cốt rạc tiền chất những cái chìa ca mà chất tiền ở đó mà bỏ chất những cái chìa ca mà thô đi nè những ai đặt ca mà vì thay chất cứ cả lãng tu chất để đăng ở đó những cái chìa ca mà chất hay tu ở đó để chất cầm phong đăng những cái chìa ca tu bây ca nó không đông sản năng để chất rồi bỏ trẻ hạ hoan rơi thà bộ mô bực quân hạ rô bộ phô mấy cả đầu à đôi vợ chồng cả đó cứ xung bay được không cả na đem mà ha cô sao cả lắng rồi tham mà ha cái gì cả lắng có trâu tầm biên cam đây chấm ran bộ trâu tầm biên cam chi à rom đến cực bàn nè chấm ran bộ đôi chữ prom à đôi vợ prom lúc chấm ran ao prom chấm ran sanh địa than bị pas na chết đắng không cả na đến cái lúc lực nơi sập hiu viện lực cả na đi thôi chi à rom hãy à rõ mở bỏ sạch tiêu vật hán lúc răng thầm biến tên lúc kỳ dịa tế đây chỉ nêu mà thua đây chỉ chất chứ đã sạc rụp nâng cư miên tên lúc kỳ dịa tế chỉ à rõ mở bỏ sạch tiêu vật hán vì bà sạch nà viết tại bệnh nập biến mùi tế sạch tiêu vật hán đây chỉ lúc cốt răng tớ cư miên bệnh nập biến chỉ à rõ và nên xâm rạp tua sạch tiêu đề ca nọc nông mê kỳ chất nâng áo thà xâm ra sạch tiêu nâng cư chỉ tua sạch tiêu vật hán cư miên bệnh nập biến chỉ à rõ những cái sạch tiêu vật hán để chế lô cốt rạc nâng miên bệnh nập biến chỉ à rõ và nên sạch tiêu vật hán để chế lô kỳ dạ tu tớ nâng áo bông chùm rán đồng bài dội bàn miệng chân của ca tam lùm đạp những lô trâu đập rộp dục nâ nê mặt hô cư chất chế đất sắc để cầm bông ca lăng khăn ông sẵn đàn để chất rồi bỏ lô lúc chạp nó lại cả nạn này chất đăng chất kích sau đó ông chỉ sọc chất tục nó khôn ông cả nạn nâng cứ miên ổ bê khá đi thầm miên về tình yêu và phết ná lúc chạp nó lại cả nạn nâng cứ mốc ổ bụng chùm ra nó vipassana hay xô thảo về tình yêu nâng cứ ấy về tình yêu nâng cứ chìa ca mạng thô chùm ra thô mà hai cổ xóa rưu thầm mà hai kỳ giá ca lắng và rốt dục nó về tình yêu chìa đó về tình yêu nâng cứ chìa ca mạng thô เวทนานี้คือแม่นព្រះនិព្វានណាហើយចេញអំពីនឹងមកលោកបានសម្រេចទៅជាព្រះអរិយបុគ្គលឆ្នាំចន់ខ្ពស់តទៅអញ្ចឹងនៅក្នុងកណៈហ្នឹងគឺសំបីតកាតនៅក្នុងអរិយបុព្រំចិត្តហ្នឹងក៏ហៅថាកាមកាមចិត្តឬថាកាមអវិថ័យហ្នឹងឯងដឹងអារម្មណ៍ដែលជាកាមផងហើយទួចិត្តហ្នឹងក៏ជាកាមចិត្តផង ណាហើយមានទាំងបញ្ញទ្វារនិងបណ្ដោទ្វារហើយដល់អបណ្ណាវិថ័យនោះគឺបានដល់ចិត្តដែររອບអំពីរូបវិចារចិត្តហើយនិងលោកុត្រចិត្តទៅនឹងគឺការតតាំងមនោទ្វារតែម្យ៉ាងនេះអត់មានបញ្ញទ្វារទេអបណ្ណាវិថ័យកាមវិថ័យមានទាំងបញ្ញទ្វារមានទាំងមនោទ្វារប៉ុន្តែដល់អបណ្ណាវិថ័យការតតាំងមនោទ្វារតែម្យ៉ាងអត់មានរូបសម្លេងតន្ត្រោះផតពាក្យជារោមទេ ណាមានការតតាមមនោទ្វារតែប៉ុណ្ណោះតែជាបរមត្ថអីដឹងយ៉ាងណាក៏ដោយគឺការតតាមមនោទ្វារតែប៉ុណ្ណោះអបណ្ណាវិថ័យជានិច្ចនឹងចម្រើនពោមានបញ្ញត្តិជារោបញ្ញត្តិនឹងគឺមិនអាចមើលឃើញបានទេបញ្ញត្តិនឹងគឺមិនអាចលឺសូរធំក្នុងដឹងរស់
បានដែលចម្រើនពោះការឡើងដល់ការនឹកគិតតាមបញ្ញត្តិអញ្ចឹងគឺបញ្ញត្តិនឹកគិតទៅតាមមโนទ្វាចិត្តនឹកគិតទៅតាមមโนទ្វាហើយបើបរមត្តក៏ដូចគ្នាបរមត្តដូចជាប្រពយកនៅវេទនាជាអរងការសោយអរងជាសុខក្នុងពេលនេះឬថាជាឧបេខាក្នុងពេលនេះលក្ខណៈឧបេខានឹងគឺជាអារម្មណ៍ចម្រើនពោះលក្ខណៈរបស់ឧបេខានឹងគឺជាអារម្មណ៍របស់ចិត្តអញ្ចឹងគឺឧបេខានោះអត់មានរូបមានសម្លេងអីទេមានក្លិនអីទេឧបេខានឹងក្លិនឆ្អេះឆ្អាប់ឬថាក្អូបអីអត់មានទេឧបេខានឹងវាមានរសជាតិជូរចត់ហើយគឺអត់ឧបេខាវេទនានឹងវាក្តៅទៅជាអីគឺអត់ទេវាមានលក្ខណៈបង្ហើយអញ្ចឹងគឺមិនអាចដើម្បីកើតតាមបញ្ញត្តិវាបានទេលក្ខណៈរបស់សភាពនៃបរមត្ថចិត្តនឹងគឺកើតឡើងជាអារម្មណ៍របស់ចិត្តនឹងគឺការទៅតាមមโนទ្វាតែប៉ុណ្ណោះមโนទ្វានឹងគិតបង្អន់ទៅចាប់យកនៅលក្ខណៈរបស់ឧបេខាអញ្ចឹងឧបេខានឹងគឺជាអារម្មណ៍របស់វិថីចិត្តដែលការទៅតាមមโนទ្វាណាចម្រើនពុកហើយថ្ងៃនេះយើងសិក្សាដល់ការមកវិថីណាអធិប្បាយបេតកម្មនឹងចម្រើនពុកបេតកម្មវិថីគឺមាន2បទគឺកាមមួយវិថីមួយបូករួមចូលគ្នាគឺជាកាមវិថីកាមប្រែថាធម្មជាតិដែលចិត្តត្រូវការគឺបានដល់រូបសម្លេងក្លិនរសផលិតភាពនឹងគឺធម្មជាតិដែលចិត្តត្រូវការរូបល្អល្អសម្លេងល្អធំក្លិនដឹងរសដឹងផលិតភាពល្អនឹងគឺចិត្តនឹងគឺត្រូវការណាធម្មជាតិដែលចិត្តត្រូវការអង្គធម៌បណ្ដកម្មមហារោមទាំងអស់ចម្រើនពរអង្គធម៌នេះគឺបានដល់ការមារោមទាំងអស់មានទាំងរូបសម្លេងកាន់រោផោតពះឬថាសក្តិសពសក្តិទុកទាំងអស់កាមចិត្តទាំងអស់ក៏ជាអារម្មណ៍របស់ហៅថាកាមចិត្តទាំងអស់ចម្រើនពរកាមចិត្តទាំងអស់កាមារោមនេះគឺបានដល់កាមចិត្ត54ឌួងបងបងមានណាតសឹងនឹងហូបណាកាមចិត្ត54ឌួងហើយជាមួយនឹងណារូប28នឹងហើយចេតសិកដែលជាកាមកើតនៅក្នុងកាមចិត្តនឹងហៅថាកាមអារម្មណ៍វាតែបញ្ញត្តិនឹងវាតែបញ្ញត្តិឲ្យព្រះនិព្វានឲ្យមហាកតាចិត្តចេញទេអារម្មណ៍ឲ្យគិតឲ្យទៅចិត្តប្រពយកនៅវត្ថុនឹងគឺជាអារម្មណ៍អារម្មណ៍នេះគឺឲ្យព្រះទៅក្នុងប្រភេទនៃកាមធោហៅថាកាមអារម្មណ៍ទាំងអស់ដូចជាសុខវេទនាកំពុងកើតឡើងសុខវេទនានេះកំពុងកើតឡើងឃើញនៅរូបារម្មណ៍ឬទីចង់បាននៅរូបារម្មណ៍ឃើញរូបារម្មណ៍ភ្លាមគឺសប្បាយចិត្តចម្រើនពរសប្បាយចិត្តដូចសូរសម្លេងភ្លាមសប្បាយចិត្តអញ្ចឹងគឺចង់សប្បាយទៀតសប្បាយចិត្តនៅក្នុងកណ្ដាលនេះគឺលោភៈហើយលោភៈនេះគឺសួរថាធោះអីគឺជាការមធោថាលោភៈចម្រើនពរជាការមធោណាឬថាធ្វើទានរសាសិលលិចារាមអញ្ចឹងទៅក៏ជាការមធោទាំងអស់ធ្វើទាននោះមានសេចក្តីសុខយ៉ាងណាក៏ប្រពយកនៅសេចក្តីសុខហ្នឹងគឺជាអារម្មណ៍សេចក្តីសុខក្នុងកណ្ដាលដែលធ្វើទានហ្នឹងគឺចិត្តអីចិត្តកាមហើយអ្នកឃើញហ៎ខ្ញុំធ្វើទានក្នុងពេលនោះសប្បាយចិត្តឃើញទេចម្រើនពរអ្នកឃើញថាសប្បាយចិត្តនៅក្នុងកណ្ដាលដែលធ្វើទានហ្នឹងគឺសប្បាយហ្នឹងក៏នុកជាការមកធូរដែរជាមហាកុសលក៏ប្រតិបក្នុងការមកធូរចិត្តក្រោយដែលកើតឡើងនៅមហាកុសលជាអារម្មណ៍ជាងក៏អាហ្នឹងហៅថាកាមអារម្មណ៍ហើយលោភៈហ្នឹងក៏ជាការមកអារម្មណ៍ដែរស
bài rìa kìa trèo ngon ở khu nông rộp xâm lên tân rộp hoa đọc biết nếu khơi đã chết nâng cái sợ bài chăng tới cái lệnh nâng ấy chết đàm tiệt tật nâng nâng hát thật cả xung bay đã chết đây chỉ ả rộm rộp nâng chết nâng cái bộ phê chết nâng cái chế cám hát thật ca mà ả rộm tờ nâng cái chết nâng cái trời ca chân châm răng tổ nâng khơi đã sợ bài đấu ở trong sợ bài tiệt nâng khơi nhắc chết nâng cái trời ca sợ phía viết là cả nâng sợ bài nâng ấy à sợ bài nâng cái chế lô phê chết đấy bởi phần phần nó có đồng rộp xâm lên tân rộp phó đập biết xâm bài nâng cả lãng cổ thể khơi rộp lưu sô xâm lên thông khăn đăng rộp đăng phó đập biết xâm bài nâng ạ xâm bài cho dập biết nó có đồng bánh giả ca mà cô nó xâm bài nâng có chìa ca mà thố cứ chìa lộp biết hay là chất cao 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 lấy trong xâm bài nâng ở cao lãng tiệt cơ nhé à ca chất trong cao chất để cao cao lãng nâng cứ trong bánh xâm bài nâng à chất nâng có chìa lộp biết hay bà rộp dục lộp biết đúng bốn chìa rõ bộp dục nó là cái sợ bài chất đuông môn nâng cái chìa rõ nè, châm ràng bộ anh nâng cái chất nó phải trời ca chứ nâng cái hào thạc ca mà rõm nâng cái ả rõm để chất trời ca hay vì thấy bài thật tì tăng ca lắng nơi chất ông thố bằng đọc ca mà chất sai hà sập buôn để chết tua đắng nơi ca mà rõm lúc nè, vì thấy nâng cái nè chấm ran bộ, cứ sầm đào đào chết để cả lăng khôn ông vị thầy nương ấy vị thầy nương, sầm đào đào cả lăng khôn ông chặt khổ thuyền đó vị thầy so đó thuyền đó vị thầy kia là thuyền đó vị thầy chi và hạt thuyền đó vị thầy cả đó, cả nhà thuyền mà nô thuyền đó vị thầy cả đó nương hạt là vị thầy chết đấy, sầm đào đào tu chết để cả nó khôn ông vị thầy mệt cả vị thầy, nè hay chết để cả khôn ông vị thầy nương cái cả lăng trâu trầm yên là rõ mà chứng cái sầm đào đào cả mà chết cả mà vị thầy nương cam nương cái ban đào cả mà rõ vì thầy nếu cứ sầm đan rồi tu chết để đăng đó ca mà rõm nè chết na cái đó đăng chấm phu để ca mà rõm nè chết nứng đây cầm bông một bát tay nứng cái hạt thạch ca mà vì thầy rốt vào rốt yộc đầu ca mà rõm chi à rõm rồi bỏ chết để cầm bông một bát tay nè chứng vì thầy nếu ăn thô ban đầu ca mà chết hà sập buồn đuông đi để cầm bông đăng đầu ca mà rõm nè chúng bạn gặp đặc cam ở vị thầy với tham mà hai cái ta chết cùng phong đang ở rộm nông bề nứng cái ở thao đặc cam ở vị thầy thì cái hào thang áp bản á vị thầy vị chết để cùng phong đang ở rộm và nếu đang mà hai cái ta chia rộm cái hào thang áp bản á vị thầy rồi thì chết nứng cùng phong đang nô lô cốt trang chia rộm hào thang lô cốt trang vị thầy chết nứng cái vị thầy nứng cái sầm đang đầu tu chết để cùng phong cả là nông vị thầy và nếu đang nô lô cốt trang ở rộm đang nô bề nô phía rồi thì đang nô miệng pha lại chỉ đang chia rõm hay đang hạ thần lô cốt ra hạ rõm chấm ran tổ hay đặc ca mà vị thầy nếu cứ sầm ran được chật chật để cầm bông đang hạ rõm bên đấy đang hạ rõm bậc hết cam nè những ai đặc ca má vị thầy đâu ca mà vị thầy có bán ca mà vị thầy chật những cái bạn bồ đà ti tăng đầy ca nè ti tăng đầy bồ đà ti chỉ tì cát này chất tái sầm đào đòn chất để cát khăn ông thuyền nụ nè tăng phân vị thầy nâng cái sầm đào đòn chắc khô thuyền ra vị thầy chắc khô thuyền vị thầy đôi chìa thuyền á sầm đào đòn bà xa tà đô nâng của bạn sầm đào đòn chắc khô bà xa sau bà xa kia bà xa chi hòa bà xa cài bà xa tê thà vị thầy nâng vị thầy sầm rạp lâu ôi chất nâng cứ đào vị thầy cứ sầm rạp lâu rồi bọn bà nụ đá và nấy vị thầy khăn ông thì đi cứ sầm rạp ở chất đà hay chất đà nó khăn ông thì đá đà nó khăn ông thuyền phân này thì chỉ cho bọn đàn cài chất
ហើយភ្នែកទីជាចំណអណ្ដាតកាយចិត្តហ្នឹងគឺស្អីបានដល់ភ្នែកហ្នឹងឯងភ្នែកទីជាចំណអណ្ដាតកាយហ្នឹងគឺបានដល់ប្រសាទរូបចម្រើនព្រោះអញ្ចឹងបានលោកពោថាពោដល់ទីជាទីកើតឡើងនៃចិត្តគឺសម្ដៅដល់ទ្វាសម្រាប់ចិត្តហ្នឹងកើតឡើងតែសម្ដៅដល់ចិត្តដែលកើតក្នុងទ្វានោះណាសម្ដៅដល់ចិត្តទេចម្រើនព្រោះណាសម្ដៅដល់ចិត្តដែលកើតនៅក្នុងទ្វានោះអញ្ចឹងគឺសម្ដៅដល់ទូចិត្តដែលប្រតិទៅក្នុងទ្វាទាំង6ក្នុងកាមហ្នឹងឯងដឹងនៅកាមអារម្មណ៍ហ្នឹងជាអារម្មណ៍ហ្នឹងសម្ដៅដល់ទូចិត្តដែលកំពុងប្រតិទៅដឹងនៅកាមអារម្មណ៍ជាអារម្មណ៍ហើយប្រតិទៅក្នុងទ្វាក្នុងវិថីហ្នឹងឯងចាក់ខោទ្វារវិថីទៅចោលរទ្វារវិថីទៅចិត្តហ្នឹងក៏កំពុងប្រតិទៅផ្លូវណាចម្រើនពោផ្លូវភ្នែកជាដើមអញ្ចឹងទៅណាហ្នឹងគឺពោទូថាវិថីហ្នឹងក៏បពោដល់ពោដល់ត្រង់ណាគឺសម្ដៅដល់ភ្នែកទីជាចំណដាតកាយនិងព្រវៀងនេះសម្រាប់វិថីសម្រាប់ចិត្តនឹងគឺដំណើរទៅទេទីកន្លែងដែលចិត្តនឹងដំណើរទៅប៉ុន្តែលោកសម្ដៅដល់ចិត្តវិញណាតែសម្ដៅដល់ចិត្តដែលកើតក្នុងទ្វានោះវិញយ៉ាងនេះហៅថាឋានុបចារណីពោដល់ទីកន្លែងនេះពោដល់ភ្នែកទីជាចំណដាតកាយនិងមនោទ្វាទេមនោទ្វាវិថីទេប៉ុន្តែសម្ដៅដល់ទូចិត្តដែលកើតនៅក្នុងវិថីនេះអ្នកឃើញហៅថាឋានុបចារណីឋានុបចារណនៃបចារណីគឺពោដល់ទីកន្លែងប៉ុន្តែសម្ដៅដល់ទូចិត្តដែលជាទូអាស្រ័យណាទូអាស្រ័យតែសម្ដៅដល់ចិត្តដែលជាទូអាស្រ័យមិនមែនសម្ដៅដល់ទីជាទីអាស្រ័យទេសម្ដៅដល់ចិត្តជាទូអាស្រ័យចម្រើនពោអាហ្នឹងគឺដូចជាផ្ទះអញ្ចឹងដូចជាវត្តអញ្ចឹងណាណាវត្តនេះចម្រើនពោវត្តនេះល្អវត្តនេះមិនល្អនឹងគឺសម្ដៅដល់លោកដែលរស់នៅក្នុងវត្តនេះល្អឬថាមិនល្អប៉ុន្តែពោដល់វត្តទេប៉ុន្តែសម្ដៅដល់លោករស់នៅក្នុងនឹងគឺប្រព្រឹត្តល្អឬថាប្រព្រឹត្តមិនល្អណាកន្លែងនេះគឺមិនល្អទេកន្លែងនេះកន្លែងនោះកន្លែងនេះប៉ុន្តែថាកន្លែងនេះគឺមិនល្អអីគឺប៉ុន្តែថាកន្លែងនេះវាមានអសប្បុរសច្រើនអញ្ចឹងថានឹងគេថាកន្លែងនេះគឺមិនល្អទេណាឬថាកន្លែងនេះគឺមានចោលពោថាកន្លែងគឺប៉ុន្តែសម្ដៅដល់សកម្មភាពមនុស្សដែលរស់នៅក្នុងទីនេះគឺល្អឬថាមិនល្អឃើញទេថាកន្លែងនេះគឺមិនល្អទេកុំទៅកន្លែងនេះនៅអន្តរាយកន្លែងនេះគឺមានអត់មានអន្តរាយទេប៉ុន្តែដែលអន្តរាយដែលកើតឡើងគឺអាស្រ័យសត្វសាហាវឬថាអាស្រ័យមនុស្សដែលរស់នៅក្នុងកន្លែងនេះគឺធ្វើអន្តរាយប៉ុន្តែតួកន្លែងនេះគឺមិនបានធ្វើឲ្យអន្តរាយទេព្រៃឈើអីជាដើមនឹងមិនបានធ្វើអន្តរាយទេមិនចេះកាប់សម្លាប់មនុស្សទេប៉ុន្តែហេតុដូចម្ដេចគេហាមឃាត់ថាកុំទៅកន្លែងនោះវាអន្តរាយណាព្រោះវាមានចោរឬតែមានសត្វសាហាវរស់នៅក្នុងទីកន្លែងនឹងធ្វើអន្តរាយមិនមែនព្រៃឈើឬថាមែកផ្លូវថ្នល់កន្លែងនឹងផ្ទះសំបែងនឹងវាធ្វើអន្តរាយដល់យើងទេអត់ទេពោដល់ផ្ទះសំបែងពោដល់ទីកន្លែងប៉ុន្តែសម្ដៅដល់អ្នកដែលធ្វើអាក្រក់ក្នុងទីនេះយ៉ាងណាគឺវិថីនឹងក៏ដូចគ្នាពោដល់ទ្វាភ្នែកទីជាចំណដាតកាយចិត្តនេះពោដល់ប្រសាទរូបនេះប៉ុន្តែសម្ដៅដល់ទួចិត្តដែលកើតនៅក្នុងវិថីនឹងណានឹងគេហៅថាកាមវិថីនេះហាថាឋានុបចារណីពោដល់ពាក្យពោគឺសម្ដៅដល់ទីកន្លែងប៉ុន្តែចិត្តបំណងគឺសម្ដៅដល់ទួចិត្តណាពាក្យពោនឹងគឺស័ព្ទដែលយើងពោចេញមកនឹងគឺទីកន្លែងប៉ុន្តែអត្ថក្តីនៃពាក្យនេះគឺសម្ដៅទៅទួចិត្តតែណានោះវិញទួចិត្តដែលអាស្រ័យទ្វានឹងវិញ
ណាដែលប្រព្រឹត្តទៅក្នុងទ្វាប្រព្រឹត្តទៅក្នុងវិថីនឹងវិញណាពោលដល់ពីកន្លែងបដិសម្ដៅដល់មនុស្សដែលរស់នៅក្នុងទីនេះគឺអាក្រក់ឬថាល្អអន្តរាយឬថាមិនមានអន្តរាយវិញណាឃើញទេណានឹងគេហៅថាឋានុបច្ចារណីពោលដល់ទីទីឋានកន្លែងបដិសម្ដៅដល់បំណងអត្តសក្តីបំណងគឺសម្ដៅដល់មនុស្សឬថាអ្វីដែលទីអ្វីដែលអាស្រ័យនៅក្នុងទីកន្លែងនឹងមិនមែនសម្ដៅដល់ទីកន្លែងនឹងតែសម្ដៅដល់វត្ថុដែលអាស្រ័យនៅក្នុងទីកន្លែងនឹងចម្រើនទៅហើយតទៅគឺកាមវិថីនឹងគឺមាន2យ៉ាងគឺបញ្ញត្តិវិថីមានអារម្មណ៍4ប្រភេទណាអារម្មណ៍4ប្រភេទនេះគឺអតិមហន្តអារម្មណ៍វិថី1មាន1នៃហើយមហន្តារមវិថីនេះគឺមាន2នៃណាអតិមហន្តារមមាន1នៃមហន្តារមវិថីនេះគឺមាន2នៃហើយបរតារមវិថីនេះគឺមាន6នៃអតិបរតារមវិថីមួយទៀតគឺមាន6នៃទៀតគឺទាំងអស់ប្រមាណ15នៃអារម្មណ៍4ប្រភេទហ្នឹងចែកចេញជា15នៃគឺអារម្មណ៍1ប្រភេទមុនដំបូងមានតែ1នៃទេអារម្មណ៍ប្រភេទទី2គឺមហន្តារមនេះមានតែ2នៃទេណាមានតែ2នៃហើយដល់បរតារមនេះគឺមាន16នៃអតិបរតារមមាន16នៃដែរអារម្មណ៍4ប្រភេទបពោដល់ប្រភេទមាន4ប៉ុន្តែបពោដល់នៃនេះគឺមានដល់សរុបចូលគ្នាគឺមាន15នៃមានអារម្មណ៍គេហៅថារូបសម្លេងតន្ត្រោខតពៀកនឹងទេរូបសម្លេងតន្ត្រោខតពៀកនឹងឯងប៉ុន្តែប្រភេទនៃរូបសម្លេងតន្ត្រោខតពៀកនឹងវាមកប្រកាសនៅក្នុងវិថីចិត្តក្នុងកណានឹងវាអាចធ្វើឲ្យវិថីចិត្តនឹងគឺកើតឡើងបានច្រើនកណាឬថាបានតិចកណាធ្វើបានដល់ជាវនៈឬថាបានត្រឹមតែតទៀលបណ្ណាឲ្យជាដើមអញ្ចឹងទៅឬថាត្រឹមតែជាវនៈឲ្យជាដើមអញ្ចឹងទៅគេហៅរូបនឹងគេហៅថាអតិមហន្តារមវិញឬថាមហន្តារមវិញតាមប្រភេទនៃរូបដែលអាចធ្វើឲ្យកណាចិត្តនឹងគឺកើតឡើងបានច្រើនឬថាតិចព្រោះអាយុរបស់អារម្មណ៍នឹងវាអាចនៅមានអាយុច្រើនតរទៀតធ្វើឲ្យកណាចិត្តនឹងកើតឡើងបានច្រើនបើថាអាយុរបស់អារម្មណ៍នឹងគឺនៅសល់តិចតួចទើបមកប៉ះទប់ជាមួយនឹងប្រសាទរូបឬថាប៉ះទប់ជាមួយនឹងមនោទ្វីអីជាដើមអារម្មណ៍នឹងវានៅតិចតួចអញ្ចឹងទៅវាធ្វើឲ្យកណាចិត្តនឹងគឺកើតឡើងបានតិចព្រោះអាយុរបស់អារម្មណ៍វាត្រូវតែអស់ត្រឹមនឹងគ្រប់17កណាត្រឹមនឹងដល់អារម្មណ៍នេះគឺរលត់ចិត្តនេះគឺមិនអាចកើតឡើងតរទៀតបានទេចិត្តនឹងក៏ត្រូវរលត់ដែរអស់ដែរវិថីចិត្តវិរៈវិថីចិត្តនឹងក៏ត្រូវអស់អញ្ចឹងអារម្មណ៍ប្រភេទនេះគេហៅថារូបដដែលប៉ុន្តែគេហៅថាប្រភេទអតិមហន្តារមឬថាមហន្តារមទៅឬថាបរិតតារមទៅណានឹងគឺបពោដល់ពុស្ដាមបញ្ចទ្វាវិថីមាន75នៃពពោដល់ពុស្ដានឹងវាមាន75នៃនោះចម្រើនពោះគឺចក្ខុទ្វាមាន15នៃសោតទ្វារវិថីគឺមាន15នៃឃានទ្វារវិថីគឺមាន15នៃជីវហទ្វារវិថីមាន15នៃកាយទ្វារវិថីមាន15នៃរួមទ្វារួម5ទ្វារមាន75នៃនេះគឺបញ្ចទ្វាហ្នឹងពពោដល់ប្រភេទគឺអារម្មណ៍4ហ្នឹងគឺមានណាចម្រើនពោមាន15ទេណាមានតែ15ទេចម្រើនពោប៉ុន្តែពោដល់ពុស្ដាមមានតែ75 15 គុណ5ដល់ក្នុងវិថី1ហ្នឹងគឺមាន15
ចម្រើនពរក្នុងវិថីមួយមួយហ្នឹងគឺមានណាមាន15ចម្រើនពរហ្នឹងគឺពរដល់ពុស្រាណាហើយតទៅគឺមโนទ្វារវិថីមានអារម្មណ៍2ប្រភេទអារម្មណ៍របស់មโนទ្វារហ្នឹងគឺមានអារម្មណ៍2ប្រភេទគេហៅថាវិភូតារម្មណ៍អារម្មណ៍ហ្នឹងវាអាចច្បាស់កើតឡើងដល់តទាលមណៈហើយដល់ទី2គឺអតិវិភូតារម្មណ៍អវិភូតារម្មណ៍មកទៅអវិភូតារម្មណ៍ដែលចម្រើនពរវិភូអត់ទៅលុបតិចោលគឺចម្រើនពរវិភូតារម្មណ៍អវិភូតារម្មណ៍បើពោដោយតាមនោះតាមកន្លែងចម្រើនពរតាមកន្លែងនៃរបស់ដេកានោះទៅមានអតិណាមាន4ចម្រើនពរប៉ុន្តែបើពោដោយ2ប្រភេទហ្នឹងគឺមានតែវិភូតារម្មណ៍ហើយនិងអវិភូតារម្មណ៍ណាចម្រើនពរអញ្ចឹងគឺញោមផ្លាស់វិញហ្នឹងណាតែដាក់អវិភូតារម្មណ៍ណាណាចាប់បានអស់ការមកវិថីទាំង2នេះគឺបញ្ញត្តិវិថី4នៃនិងមโนទ្វារវិថី2នៃហ្នឹងគឺពោដោយសង្ខេបណាណាអពុរដល់ប្រភេទអារម្មណ៍នេះបញ្ញត្តិវាមាន4នៃគឺអតិមហន្តារម្មណ៍បហន្តារម្មណ៍ប្រតារម្មណ៍អតិប្រតារម្មណ៍តាមមโนទ្វាមាន2នៃគឺវិភូតារម្មណ៍អវិភូតារម្មណ៍ណាដែលមានរូបសម្លេងឋានរស់ផតពៈនិងធម្មារម្មណ៍ការប្រព្រឹត្តទៅតាមសំគូដល់ទ្វា6មានចក្ខុទ្វាជាដើមនោះចិត្តដែលកើតឡើងក្នុងកាមវិថីទាំង2នេះបានដល់កាមបានដល់កាមវចរៈចិត្ត54ឌួងគឺអកុសលចិត្ត12អហេតុកចិត្ត18និងកាមវចរៈសោវណ្ណចិត្ត24ទាំងបញ្ញាទ្វាទាំងមโนទ្វាអីទាំងអស់គេហៅថាកាមវិថីនេះគឺសំដៅដល់ចិត្តដែលប្រព្រឹត្តទៅក្នុងវិថីនេះគឺមានតែប៉ុណ្្នឹងទេមានតែ54ឌួងហ្នឹងទេលើអំពីហ្នឹងគឺអត់បានទេណាតទៅគឺអបណាវិថីវិញណាមាន2ដែរគឺលោកិយអបណាវិថ័យហើយអបណាវិថ័យដែលជាលោកិយទី2លោកុត្រៈអបណាវិថ័យគឺអបណាវិថ័យដែលជាលោកុត្រៈគឺសំដៅដល់លោកុត្រៈចិត្តកើតឡើងណាអបណាវិថ័យដែលជាលោកិយនេះគឺសំដៅដល់មហាកតាចិត្តណាដែលជាលោកិយណាចម្រើនពរមហាកតាឈានចិត្តទាំងអស់រូបឈាន15អរូបឈាន14នេះគេហៅថាមហាកតាចិត្តបណ្ណៃអបណាវិថ័យនេះគឺសំដៅដល់កុសលឬថាកិរិយាដែលធ្វើកិច្ចការឡើងក្នុងវិថ័យចិត្តនឹងគឺបានពិបាកគឺធ្វើកិច្ចក្រៅទ្វារទេក្រៅវិថ័យទេអញ្ចឹងលោកិយអបណាវិថ័យនេះគឺសំដៅដល់រូបាវចរៈឈានដែលជាកុសលហើយនឹងកិរិយាអរូបាវចរៈឈានកុសលហើយនឹងកិរិយាដែលការឡើងក្នុងធ្វើកិច្ចជាវនៈនៅក្នុងអបណាជាវនៈនឹងចម្រើនព្រោះហើយបណ្ណៃដល់លោកុត្រៈអបណាវិថ័យនេះគឺមានទាំងកុសលមានទាំងវិបាកប៉ុន្តែអត់មានកិរិយាវិញណាកុសល8នឹងមហាលោកុត្រៈចិត្ត8នឹងគឺមានកុសល4ហើយនឹងវិបាកចិត្ត4អត់មានកិរិយាមានជាតិ2ប្រភេទដែរអបណ្ណាដែលជាលោកុត្រៈអបណ្ណាវិថ័យនឹងគឺជាវ័ននឹងគឺមានជាតិ2ប្រភេទដែរគឺបានដល់កុសលនិងវិបាកប៉ុន្តែដល់អបណ្ណាវិថ័យនេះគឺអបណ្ណាតួចិត្តដែលធ្វើជាវនៈកិច្ចដែលជាអបណ្ណានោះគឺមាន2ជាតិដែរគឺជាកុសលនិងកិរិយាវិញអត់មានវិបាកវិញបើអបណ្ណាវិថ័យដូចជាលោកិយៈ
ធ្វើកិច្ចនៅក្នុងជាវនៈហ្នឹងអបណាដែលធ្វើកិច្ចក្នុងជាវនៈហ្នឹងគឺមានតែកុសលនិងកិរិយាទេវិបាកគឺអត់បានមិនអាចដើម្បីធ្វើកិច្ចជាវនៈបានទេប៉ុន្តែអបណាលោកុត្រៈនេះលោកុត្រៈអបណាវិថ័យនេះគឺធ្វើកិច្ចជាវនៈនៅក្នុងកណានហ្នឹងគឺមានកុសលនិងវិបាកប៉ុន្តែអត់មានកិរិយាវិញចម្រើនព្រោះហ្នឹងគឺផ្លែកតែត្រង់កន្លែងហ្នឹងណាហើយលោកុត្រៈអបណាវិថ័យហ្នឹងគឺមានតែ4អត់មានតែ8ទេចម្រើនព្រោះគឺមេកចិត្ត4ដួងហើយនឹងផលចិត្តហ្នឹងគឺ4ដួងតែធ្វើកិច្ចជាវនៈនៅក្នុងលោកុត្រៈអបណាវិថ័យហ្នឹងមានទាំងមេកវិថ័យនិងផលវិថ័យប៉ុន្តែបើសម្ដៅដល់តួដែលធ្វើជាវនៈហ្នឹងគឺអញ្ចឹងណាប៉ុន្តែបើសម្ដៅដល់តួទាំងវិថ័យចិត្តទាំងអស់ហ្នឹងគឺមានទាំងកាមវិថ័យក៏មានដែរក្នុងកណ្ដាលដែលធ្វើកិច្ចបរិកម្មអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនានោះគឺធ្វើកិច្ចបរិកម្មមាននាមនិងរូបជាអារម្មណ៍នោះកំណត់នៅលក្ខណៈនាមនិងរូបដែលកំពុងការរលត់ការរលត់លក្ខណៈដឹងកំពុងការលក្ខណៈដឹងកំពុងរលត់នៅក្នុងកណៈដែលកំពុងបរិកម្មយ៉ាងហ្នឹងសម្លឹងមើលការរលត់របស់ចិត្តយ៉ាងហ្នឹងឬថារបស់វេទនាការសោយអារម្មណ៍ជាសុខជាទុក្ខអីយ៉ាងណាមកប្រកាសពុកឃើញអលក្ខណៈសភាវៈនេះកំពុងប្រកាសពេលសភាវៈលក្ខណៈវេទនានឹងគឺជាសុខក៏ដោយជាទុក្ខក៏ដោយដែលវាប្រកាសហើយបាត់ភ្លាមដឹងភ្លាមថាលក្ខណៈនៃសុខនៃទុក្ខនេះកំពុងតែរលត់ទៅក្នុងកណានដែលកំពុងតាមដានសភាវៈធ្វើការរលត់យ៉ាងហ្នឹងគេហៅថាបរិកម្មក្នុងកណានហ្នឹងគឺជាការមកចិត្តទេមហាកុសលញាណសង្បយុត្តឃើញទេបើពោលដោយដល់បរិកម្មឧបចារៈអនុលោមកោតរភូទៅទៅមានកិច្ចចិត្តការឡើងណាបរិកម្មនៅនាមធម៌និងរូបធម៌ហ្នឹងការរលត់ការរលត់លក្ខណៈក្តៅឬថាលក្ខណៈតិចយ៉ាងណាគឺតាមដានសម្លឹងបរិកម្មយ៉ាងហ្នឹងរហូតដល់ឧបចារៈអនុលោមកោតរភូសន្តិជាការមកចិត្តទាំងអស់ដោយច្បាស់ទៅរហូតដល់មានកិច្ចចិត្តហ្នឹងគឺការឡើងលះនៅសកាយទិដ្ឋិហ្នឹងគឺថាជាសមោឆេទព្រោះឃើញត្រឹមតែលក្ខណៈនៃក្តៅតិចឬថានេះការសោយអារម្មណ៍ហ្នឹងវាការរលត់វាអត់ឃើញមានសត្វមានអត្មាមានអីតូលទៅតូលមកនៅក្នុងសភាវៈលក្ខណៈនៃធម៌ហ្នឹងវាឃើញត្រឹមតែសោយអារម្មណ៍ជាសុខជាទុក្ខការរលត់វាឃើញតែលក្ខណៈក្តៅឬថាតិចអីជាដើមទៅកំពុងកើតកំពុងរលត់ក្នុងពេលដែលយើងកំពុងសម្លឹងតាមដាននៅសភាវៈធម៌ហ្នឹងឃើញសភាវៈធម៌ហ្នឹងគឺការរលត់អញ្ចឹងដល់ច្បាស់ទៅទៅព្រះសកាយទិដ្ឋិហ្នឹងគឺបានមគ្គចិត្តការណាច្បាស់ចម្រើនព្រោះអញ្ចឹងបើពោលអំពីវិថីចិត្តទាំងមូលមានទាំងកាមផងមានទាំងកាមចិត្តផងមានទាំងមគ្គចិត្តផងហើយមានទាំងផលចិត្តទៀតណាក្នុងវិថីជាមួយនឹងប៉ុន្តែបើថាផលវិថីវិញបើថាផលសមាបត្តិអីវិញហ្នឹងគឺមានតែកាមវិថីនិងផលចិត្តទេព្រោះនៅក្នុងកណ្ដាលដែលមុននឹងចូលផលសមាបត្តិហ្នឹងក៏ត្រូវតែបរិកម្មនៅអប់រំចម្រើននៅវិបស្សនាដែរសតិប្បដ្ឋានវិបស្សនាដែរមាននាមនិងរូបជាអារម្មណ៍ដែរចម្រើនព្រោះហើយបានបង្អោនទៅកាន់យកនៅព្រះនិព្វានជាអារម្មណ៍បានចូលផលសមាបត្តិអញ្ចឹងនៅក្នុងកណ្ដាលហ្នឹងពពោដល់វិថីចិត្តទាំងមួយមានទាំងកាមចិត្តហើយមានទាំងលោកុត្រៈចិត្តលោកយៈអបណ្ណានឹងក៏ដូចគ្នាមុននឹងធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោតរភូឈានចិត្តកាលឡើងហ្នឹងទៅជាអបទៅជាមហាកតាចិត្តប៉ុន្តែក្នុងកណ្ដាលដែលធ្វើកិច្ចបរិកម្មឧបចារៈអនុលោមហ្នឹងគឺចម្រើនផងមាននៅកាមចិត្តដូចគ្នាកាមចិត្តធ្វើកិច្ចបរិកម្មថាអត្ថវ័យដីឬថា
ណាបោបោទឹកទឹកអីជាដើមចឹងទៅទេជោក្តៅក្តៅអីជាដើមចឹងទេជោភ្លើងហ្នឹងមិនមែននឹកឃើញដល់ក្រៅទេនឹកឃើញដល់ទេជោភ្លើងណាគេហៅថាហ្នឹងគឺភ្លើងមិនមែនរលឹកនៅលក្ខណៈបរមត្ថទេដល់យូរទៅគឺទៅអបណ្ណាចិត្តហ្នឹងវាកើតឡើងឈានចិត្តហ្នឹងកើតឡើងចម្រើនបងអញ្ចឹងគឺបពោដល់វិថីហ្នឹងគឺមានទាំងកាមចិត្តហើយមានទាំងឈានចិត្តមានទាំងកាមចិត្តមានទាំងលោកុត្រចិត្តអបណ្ណាហ្នឹងណាចម្រើនបងប៉ុន្តែដែលហៅថាលោកុត្រក្នុងទីនេះគឺពោដោយដល់ក្នុងកណានដែលជាវនៈយកនៅមេកចិត្តឬថាផលចិត្តកើតឡើងហ្នឹងគឺជាសំខាន់ជាធំណាជាលក្ខណៈនៃដូចជាឃើញដល់ប្រតិជាស្រេចយាងមកក្នុងកណានហ្នឹងគឺមិនមែនប្រតិជាមកតែម្នាក់ឯងណាគឺប្រតិជាមកទាំងបរិវារគេមហេសីជាដើមយើងទៅមានទាំងអាមាត្យសេនាបតីកហបតីប៉ុន្តែគេមិនហៅថាអាមាត្យប្រតិជាអាមាត្យកហបតីសេដ្ឋីមកហើយអញ្ចឹងទេគេហៅថាប្រតិជាស្រេចយាងមកគេហៅថាប៉ុណ្ណឹងដឹងហើយតែប្រតិជាស្រេចយាងមកគឺមានទាំងអាមាត្យអីមកជាមួយគ្នាប៉ុន្តែគេហៅចំពោះតែបុគ្គលសំខាន់យ៉ាងណាគឺលោកយៈអបណ្ណាក៏ដោយលោកត្រាអបណ្ណាវិថីចិត្តនឹងក៏ដោយក្នុងវិថីចិត្តជាមួយគ្នានឹងវាមានកាមចិត្តវាមានទាំងឈានចិត្តការត្រួមជាមួយគ្នានឹងវាធ្វើកិច្ចបរិកម្មឧបចារៈអនុលោមឬថាជាវនៈអីជាដើមយ៉ាងទៅវាមានរួមជាមួយគ្នានឹងគឺច្រើនប្រភេទនៃចិត្តមានទាំងកាមមានទាំងឈានចិត្តប៉ុន្តែដែលគេហៅថាអបណ្ណានឹងគឺសំដៅយកនៅទូឈានតែប៉ុណ្ណោះណាជាប្រធានអានេះវិថីចិត្តមិនមែនតែជាចិត្តតែម្យ៉ាងទេលោកុត្រអបណ្ណានឹងគឺសំដៅដល់លោកុត្រចិត្តដែលកើតឡើងធ្វើកិច្ចជាវនៈក្នុងកណានឹងតែប៉ុណ្ណោះប៉ុន្តែវាមានទាំងកាមចិត្តកើតនៅក្នុងវិថីចិត្តនឹងគឺដែរប៉ុន្តែគេហៅចំពោះធម៌ដែលជាប្រធានគេហៅចំពោះធម៌ដែលជាប្រធាននៅក្នុងកណានឹងតែប៉ុណ្ណោះដូចជាព្រះរាជាស្រេចយាងមកអញ្ចឹងណាណាមានទាំងមនុស្សច្រើនមកជាមួយព្រះរាជានឹងប៉ុន្តែគេមិនហៅទៅច្រើនអញ្ចឹងគេហៅចំពោះតែបុគ្គលពិសេសមួយជាបឋមជាប្រធានតែប៉ុណ្ណោះចម្រើនបងណាហើយតទៅគឺអបណ្ណាវិថីពីនេះមានអារម្មណ៍តាមមនោទ្វារឃើញទេមានអារម្មណ៍តាមមនោទ្វារទេអបណ្ណាវិថីនឹងណាបញ្ចកាមវិថីគឺទាំងបញ្ចទ្វារទាំងមនោទ្វារប៉ុន្តែដល់អបណ្ណាវិថីគឺមានតែមនោទ្វារតែប៉ុណ្ណោះទៅបីឈានក៏ដោយទៅបីលោកយៈអបណ្ណាក៏ដោយទៅបីលោកត្រាអបណ្ណាក៏ដោយគឺការឡើងតាមមនោទ្វារតែប៉ុណ្ណោះតើបលោកមិនពោលសម្ដៅដោយនៃដោយក្នុងការមួយថ្ងៃដូច្នោះអបណ្ណាក្នុងអបណ្ណាវិថីនេះតើមានតែវិភូតារោមអារោមច្បាស់តែម្យ៉ាងអត់មានវិភូតារោមហើយអវិភូតារោមទេក្នុងអបណ្ណាវិថីនេះគឺមានតែអារោមច្បាស់នាំឲ្យកើតនៅណាចិត្តនឹងគឺដល់ជាវនៈមិនមែនចិត្តនឹងគឺបានត្រឹមតែវោធវនៈហើយធ្លាក់ទៅគឺអត់មាននៅក្នុងអបណ្ណាវិថីក្នុងកាមវិថីគឺមានណាកាមវិថីគឺវិថីមនោទ្វារដែលក្នុងកាមវិថីមានតែចម្រើនផងមានវិថីចិត្តខ្លះគឺបានត្រឹមតែប្រវាំងឲ្យជាដើមចឹងទៅណាអារម្មណ៍ខ្លះគឺបានត្រឹមតែប្រវាំងឲ្យធ្វើឲ្យប្រវាំងញ័រជាដើមចឹងទៅអារម្មណ៍ខ្លះគឺបានដល់ធ្វើឲ្យដាច់ខ្សែប្រវាំងឡើងកាន់វោធវនៈឡើងកាន់មនោទ្វារវិចនាឯចដាមជាងទៅវោធវនៈឯចដាមជាងទៅប៉ុន្តែមិនឡើងកាន់ជាវនៈទេណាចម្រើនក៏មិនឡើងកាន់ជាវនៈប៉ុន្តែអារម្មណ៍នៅក្នុងអបណ្ណាវិថីនេះគឺត្រូវតែឡើងកាន់ជាវនៈទាំងអស់ទាំងលោកយៈក្រោយលោក
គុត្រៈក៏ដោយត្រូវតែមានជាវនិកាឡើងយ៉ាងពិតប្រាកដតែមួយទៅប៉ុណ្ណោះអត់មានច្បាស់មិនច្បាស់ទេគឺត្រូវតែច្បាស់ជាតម្រង់ដល់ចិត្តនឹងការឡើងគឺធ្វើបរិកម្មនឹងគឺច្បាស់ឡើយធ្វើបរិកម្មឃើញការកើតឃើញការរលត់ឃើញការកើតឃើញការរលត់ឬថាលក្ខណៈសោយអារម្មណ៍ជាសុខជាទុក្ខឬថាលក្ខណៈចិត្តវាគិតយ៉ាងណានឹងគឺធ្វើកិច្ចបរិកម្មយូរយូរទៅបានធ្លាក់ចូលដល់ឧបចារៈបឧបចារៈយូរយូរទៅបានធ្លាក់ទៅដល់អនុលោមអនុលោមនឹងគឺសម្លឹងយ៉ាងហ្នឹងរឿយរឿយទៅយូរឆ្នាំយូរខែទៅតែធ្លាក់ទៅដល់កោត្រភូអីជាដើមចឹងទៅកើតឡើងអញ្ចឹងគឺមិនមែនកើតឡើងភ្លាមទេចិត្តនឹងវាធ្វើបរិកម្មនឹងគឺច្រើនឆ្នាំច្រើនថ្ងៃច្រើនខែច្រើនឆ្នាំដល់ចិត្តនឹងគឺច្បាស់ឡើងច្បាស់ឡើងតែមេកចិត្តនឹងគឺកើតឡើងបានចម្រើនព្រោះអញ្ចឹងគឺអារម្មណ៍ត្រូវច្បាស់ហើយមិនមែនដូចជាការបិចិត្តអារម្មណ៍នឹងគឺមកបាក់ទុកភ្លាវភ្លាវហើយរលត់ទៅវិញមែនអញ្ចឹងណាអត់ទេណាអបណាវិថីឬថាលោកត្រាស់អបណានេះត្រូវតែធ្វើកិច្ចបរិកម្មនៅក្នុងសភាវៈលក្ខណៈនៃធម៌ហ្នឹងគឺអបរំចិត្តហ្នឹងណាអបរំនេះគឺមិនមែនពុតចិត្តទេគឺសម្លឹងមើលនៅសភាវៈលក្ខណៈនៃធម៌សម្លឹងមើលធម៌ហ្នឹងអីកើតឡើងឲ្យដឹងវាតែប៉ុណ្្នឹងក៏មកឲ្យដូចជាជីវិតប្រក្រតីធម្មតាគឺมันបានអបរំនេះគឺมันបានដឹងវាអបរំនេះគឺដឹងវាចម្រើនព្រោះមិនមែនថាពុតចិត្តនឹងឲ្យអស់នៅលោភៈទោសៈមោហៈហ្នឹងណាណាអបរំចិត្តនឹងគឺមិនមែនអបឬថាពុតឬថាបង្ខំចិត្តនឹងត្រូវតែចេះត្រូវចង់មែនណាគឺសម្លឹងឲ្យដឹងជីវិតប្រក្រតីធម្មតាដែលយើងអត់បានសម្លឹងនោះយើងអត់ដឹងថានេះគឺលក្ខណៈលោភៈឬថាទោសៈឬថាមោហៈយើងដឹងថាលោភៈក៏ដោយប៉ុន្តែលក្ខណៈសភាវៈនៃធម៌ដែរលោភៈយ៉ាងណាយើងមិនដឹងយើងដឹងថាខ្ញុំចង់បានខ្ញុំខឹងខ្ញុំមិនដឹងខ្ញុំបង្វេងឃើញទេណាហើយដឹងថាមិនមែនគឺលោភៈប៉ុន្តែឲ្យសម្លឹងមកច្បាស់នោះគឺអត់បានសម្លឹងណាជីវិតប្រក្រតីធម្មតានឹងក៏អត់សូវបានសម្លឹងប៉ុន្តែដល់យើងតាមដានសម្លឹងយូរយូរទៅអានឹងគេហៅថាអបរំចិត្តគឺសម្ដៅដល់ការសម្លឹងនៅលក្ខណៈនៃធម៌ដល់ប៉ុណ្្នឹងបប្រតិបត្តិហ្នឹងគឺសម្លឹងនៅលក្ខណៈនៃធម៌ការរលត់ទាំងចម្រើនព្រោះមិនធ្វើអីពិសេសទេតែតាំងចិត្តតែធ្វើពិសេសធម៌នេះត្រូវការឡើងធម៌នោះក៏ត្រូវការឡើងត្រូវតែស្ងប់ត្រូវតែយ៉ាងនេះយ៉ាងនោះអានឹងគឺមានអត្តមាអត្តាទូខ្លួនហ្នឹងគឺបង្កប់បញ្ជានៅធម៌ហ្នឹងអញ្ចឹងក៏ជាផ្លូវនៃមជ្ឈាបប្រតិបត្តិមិនត្រូវទេបងឲ្យកំណត់តាំងតែគឺកំណត់ដឹងអប់រំចម្រើននៅអរិយសច្ចៈធម៌ហ្នឹងគឺឲ្យដឹងទុក្ខសច្ចៈកំណត់ដឹងដែរមិនមែនដើម្បីឲ្យពុតថារូបប្រភេទហ្នឹងកើតឡើងមិនចង់ឲ្យរូបចិត្តខឹងហ្នឹងគឺកើតឡើងគឺអពុតចិត្តហ្នឹងឲ្យខ្លាទៅជាលោកមហាកុសលវិញអត់ទេបងឲ្យតែកំណត់ឲ្យដឹងតែប៉ុណ្្នឹងតែសរិយកៈចិត្តតាំងឲ្យដឹងតែរិយចិត្តហ្នឹងគឺមានរិយកៈឲ្យដឹងទៅត្រឹមប៉ុណ្្នឹងអាហ្នឹងគឺជាការបដិបត្តិប៉ុន្តែបើញាតិញោមសង្កត់ថាបដិបត្តិត្រូវតែធ្វើចេះធ្វើអញ្ចឹងអានេះគឺមច្ឆាបដិបត្តិហើយព្រោះធ្វើអត់បាននេះធ្វើទាំងអស់បងឲ្យកំណត់ដឹងទុកសច្ចៈឲ្យកំណត់ដឹងទៅប៉ុណ្ណោះមិនឲ្យលះបង់ទេលះអត់បាននេះធ្វើហ្នឹងកែឆ្នៃនៅធ្វើហ្នឹងគឺអត់បានទេចម្រើនព្រោះណាហ្នឹងគឺហ្នឹងគេហៅថាអបរំហ្នឹងឯងចម្រើនព្រោះបដិបត្តិយ៉ាងហ្នឹងឯងអញ្ចឹងគឺអារម្មណ៍ក្នុងអបណាវិថីហ្នឹងគឺត្រូវតែអារម្មណ៍ច្បាស់មិនមែនអត់ច្បាស់ទេណាតើមានតែវិភូតអារម្មណ៍ច្បាស់តែម្យ៉ាងព្រោះជាចិត្តចិត្តដិតក្នុងអារម្មណ៍ព្រោះធ្វើកិច្ចបរិកម្មសម្លឹងចុះសម្លឹងឡើងសម្លឹងចុះសម្លឹងឡើងហ្នឹងគឺច្រើនថ្ងៃកែឆ្នាំហ្នឹងចម្រើនពរទើបច្បាស់ឡើងបាន
ទៅអបណាវិថីទៅលោកុត្រាចិត្តហ្នឹងគឺការឡើងបានមិនអត់ស្គាល់អត់ច្បាស់អត់ដឹងលំស្រាប់ទៅលោកុត្រាចិត្តការឡើងអត់ទេអ្នកណាអ្នកខ្លះយល់អញ្ចឹងចម្រើនព្រោះធ្វើអីទៅមិនដឹងអីទៅចេះតែពេនភ្នែនបាត់ភ្នែកឆៃបន្តិចទៀតគឺធម៌វិស័យហ្នឹងគឺការឡើងណាចម្រើនព្រោះណាថាធ្វើអញ្ចឹងទៅយូរយូរទៅធម៌ពិសេសហ្នឹងគឺការឡើងមិនចាំបាច់គិតអីច្រើនមិនមែនអញ្ចឹងទេចម្រើនព្រោះត្រូវតែដឹងច្បាស់ឡើងច្បាស់ឡើងថាឃើញនៅលក្ខណៈនៃការការរលត់របស់នាមធម៌និងរូបធម៌ហ្នឹងគឺច្បាស់ឡើងច្បាស់ឡើងអាហ្នឹងគឺទៅលះនុសកាយតទេបានណាមិនលែងលែងលះសកាយតទេទេឃើញរឿយរឿយសម្លឹងរឿយរឿយអប់រំហ្នឹងគឺរឿយរឿយតាមតាមសង្កេតឃើញនៅធัวហ្នឹងគឺរឿយៗគ្រាន់តែឃើញតែប៉ុណ្្នឹងកុំចង់ធ្វើអីធัวហ្នឹងចម្រើនបើធ្វើអត់បានណាព្រោះជាចិត្តចិត្តដិតក្នុងអារម្មណ៍និងប្រព្រឹត្តទៅក្នុងការប្រហារនៅកិលេសប្រហារហ្នឹងគឺបាននៅបញ្ញាការឡើងច្បាស់ឡើងវាអត់ឃើញសត្វពុគ្គលនៅក្នុងសភាវិលក្ខណៈនៃធัวហ្នឹងគឺឈ្មោះថាកិលេសឈ្មោះថាលះនៅសកាយទិដ្ឋិទัวប្រកាន់ទូដែលធ្លាប់ប្រកាន់ថាមានអត្តាតួខ្លួនសត្វបុគ្គលនៅក្នុងការសោយអារម្មណ៍ជាសុខជាទុក្ខនឹងមានខ្ញុំមានគេមានឧបុកម្ដាយមានរោគមានប្រែតមានដេតិឆាននឹងគឺការទុក្ខជាដើមយើងទៅសោយសុខជាដើមប៉ុន្តែដល់យើងសម្ដែងទៅឃើញតែលក្ខណៈនៃសោយលក្ខណៈសុខការលក្ខណៈសុខរលត់លក្ខណៈទុក្ខការលក្ខណៈទុក្ខរលត់លក្ខណៈបង្ងើយបង្ងើយការបង្ងើយបង្ងើយនឹងគឺរលត់ឃើញតែវេទនាឃើញតែលក្ខណៈសភាពនៃធម៌ប៉ុណ្ណឹងចម្រើនព្រះបាទដូចជាពីមុនមុនមកគឺឃើញសត្វឃើញបង្គោលនៅក្នុងសភាពនៃធัวហ្នឹងណាបានដល់វិថីចិត្តដែលជាអបណ្ណា26ឬថា58គឺមហាកតកុសលចិត្ត9មហាកតកិរិយាចិត្ត9 10 18 18លោកុត្រា8ទៀតគឺ28ណា26ចម្រើនព្រោះ26នឹងគេបរាប់តាមសង្ខេបណាបើតោះរាប់ពុស្រាគឺ40ណា18បូកនឹង40ទៀតវា55 8បើរាប់ដោយសង្ខេបគឺលោកត្រាស់រាប់តែ8ទេហើយបើថារាប់ដោយពុស្រាលោកត្រាស់នេះគឺរាប់40ប៉ុន្តែចំពោះលោកយៈអបណានេះគឺនៅតែ18ដូចដើមណាมันមានពុស្រាมันមានសង្ខេបវិញទៅចម្រើនពុសង្ខេបពុស្រាមានតែលោកត្រាណាហើយយោមអូអានឹងខាត់ឡើងលើបន្តិចចម្រើនពុទៅទៅលើឆាជាងកន្លែងអធិប្បាយនឹងវាចុះមកក្រោមអូឡើងមិនមួយបន្តតែទៅទៅណាចម្រើនពុកែណាកែកែកែកន្លែងណាជាងឃើញទេឃើញយោមឃើញទេអូឲ្យឃើញទៅអូចុះក្រោមឲ្យឃើញហ្នឹងវាចន្លោះដល់ឃ្លៀនហ្នឹងវែងពេកហ្នឹងអូនៅវែងពេកហ្នឹងកណាកណាចឹងឡើងមកបន្តតែទៅណាណាកណាទៀតហើយមានឃើញតារាងអីជាដើមហ្នឹងគឺខុសប្រត់ខុសច្រឡំច្រឡំច្រវោកច្រើនណាចម្រើនក៏ណាញោមពិនិត្យធ្វើ PDF ហ្នឹងគឺធ្វើចុះឈលឡើងច្រើនសារណាបានវារត់ត្រង់បន្តកណាទៀតប្អូនចែកពងត្រង់ព្រឹកទៅត្រង់តែតម្រង់ចុះតម្រង់ឡើងណាចម្រើនក៏
យូរទៅបានវាត្រង់បន្តអានោះវាខុសហ្នឹងវាខុសបន្តនោះបានន័យថាម៉េចថ្ងៃយើងសាកធ្វើមសាទៀតទៅនឹងយូរទៅវាត្រង់បន្តទេអធិប្បាយកាមវិថ័យចម្រើនព្រោះកាមវិថ័យកាមវិថ័យគឺវិថ័យចិត្តដែលមានរូបសម្លេងខណ្ឌរស់ផលតពៈនិងធម្មារមដែលជាកាមធោជាអារម្មណ៍ចែកចេញជាណាពីពីយ៉ាងកាមធោហ្នឹងគឺបានដល់កាមចិត្តហើយនឹងរូប28ណាមួយចិត្តហ្នឹងប្ររូបយកនៅរូបធោឬថានាមធោដែលជាកាមទាំងអស់ហ្នឹងហៅថាកាមធោណាហើយចិត្តហ្នឹងគឺកើតឡើងយ៉ាងហ្នឹងហៅថាកាមវិថ័យកាមវិថ័យគឺចិត្តដែលប្រព្រឹត្តទៅក្នុងតាមបញ្ញត្តិហៅថាបញ្ញត្តិរវិថ័យដូចជាដកឃ្លៀនហ្នឹងក៏អសញ្ញាលេខខណ្ឌហ្នឹងក៏អូសឲ្យវាត្រង់គ្នាទៅឲ្យឃើញស័ក្តិសមខ្ញុំគណនាពេលដាក់ណាកាមវិថ័យគឺចិត្តដែលប្រព្រឹត្តទៅតាមបណ្ណោទ្វីហៅថាបណ្ណោទ្វីរវិថ័យណាវិថ័យចិត្តដែលប្រព្រឹត្តទៅតាមបញ្ញត្តិហៅថាបញ្ញត្តិរវិថ័យចិត្តដែលប្រព្រឹត្តទៅតាមបណ្ណោទ្វីហៅថាបណ្ណោទ្វីរវិថ័យនឹងគឺកាមវិថ័យហ្នឹងគឺមាន2ប្រភេទហ្នឹងហើយតើតើគឺបញ្ញត្តិវិរិយវិថ័យ5វិថ័យណាចក្ខុវិរិយវិថ័យវិថ័យចិត្តដែលមានរូបជាអារម្មណ៍កើតទៅតាមចក្ខុទ្វារទី2សោតទ្វារវិថ័យវិថ័យចិត្តដែលមានសម្លេងជាអារម្មណ៍កើតទៅតាមសោតទ្វារណាទី3គឺឃ្លានទ្វារវិថ័យវិថ័យចិត្តដែលមានក្លិនជាអារម្មណ៍កើតទៅតាមឃ្លានទ្វារទី4គឺជីវហាទ្វារវិថ័យវិថ័យចិត្តដែលមានរូបជាអារម្មណ៍ការទៅតាមជីវហាទ្វារទី5កាយទ្វារវិថ័យវិថ័យចិត្តដែលមានផតថាពាក់ជាអារម្មណ៍ការទៅតាមកាយណាកាយទ្វារអញ្ចឹងគឺសញ្ញាលេខខណ្ឌហ្នឹងក៏អូសឲ្យត្រង់គ្នាដែរចម្រាស់ណាហើយរួមវិថ័យចិត្តទាំង5នេះដែលមានអារម្មណ៍5ហៅថាបញ្ញទ្វារវិថ័យមានសង្កហៈគេថាពោទុកថាណាចាំអាត្មាមើលនេះចិនចម្រើនពុទ្ធណាវិថ័យចិត្តានិសតេវៈចតុបាទីចតុត្យសាចតុបញ្ញាសៈវិថារេណាចតុបញ្ញាសៈវិថារាបញ្ចទ្វីរេយថារហង្គបញ្ញត្តិរេយថារហង្គវិធិវិថ័យវិធិអានេះគឺញោមផ្លាស់វិញណាញោមវិធិណាវិធិចត្តានេះមិនមែនវិថ័យចត្តានេះទេអូវិធិណាសួរយោយោអស្អីហ្នឹងគាត់តត្រាក់តដាក់ពីមុខវិញហើយយោអស្អីដាក់ក្រែងណាវិធិណាវិធិតែលើគេច្រឡប់វិញចឹងវិថ័យណាចម្រើនព្រោះប៉ុន្តែបើយើងអានធម្មតាគឺវិថ័យវិថ័យគណាវិថ័យណាយើងអានយើងនិយាយគ្នាណានិយាយគ្នាគឺនិយាយសិតថាវិថ័យចិត្តវិថ័យចិត្តចម្រើនព្រោះប៉ុន្តែដល់បល័យគឺវិថ័យវិញណាប៉ុន្តែនិយាយភាសាយើងធម្មតាសន្តានាគ្នាគឺវិថ័យចិត្តវិថ័យចិត្តហាក់ដូចជាវិហ្នឹងគឺនៅមុខថ័យហ្នឹងគឺចឹងណាបណ្ដែងដល់ភាសាបាលីគឺវិណាវិធិវិញវិធិចត្តានេះប្រែថាក្នុងបញ្ញត្តិវាពោដោយសង្ខេបមានចិត្តធ្វើកិច្ច
7យ៉ាងណាពោលដល់បញ្ញាទ្វារហ្នឹងគឺពោលដល់សង្ខេបគឺមានចិត្តធ្វើកិច្ចហ្នឹងគឺ7យ៉ាងមានចិត្តឧបាទៈការ14ខណៈពោលដល់ពិស្រាគឺមានចិត្តកើតឡើងបាន54ដួងតាមសង្គូលណាបពោដល់ខណៈចិត្តឧបាទគឺមាន14ខណៈហើយបពោដល់កិច្ចណាកិច្ចនៅក្នុងបញ្ញាទ្វារហ្នឹងគឺពោលដល់ចិត្តដែលកើតឡើងក្នុងទ្វារហ្នឹងវាធ្វើកិច្ចបាន7បពោដល់កិច្ចហើយពោលដល់ខណៈចិត្តដែលកើតខណៈខណៈនោះគឺមាន14ខណៈណាដូចជាកិច្ច7ហ្នឹងគឺបានដល់អីខ្លះបានដល់បញ្ញាទ្វារវចនាកិច្ច1បញ្ចវិញ្ញាណកិច្ច1ទៀត2សម្បតិឆណកិច្ច1ទៀត3សន្តិរណកិច្ច1ទៀតគឺ4វោធវណកិច្ច1ទៀត5ជីវណកិច្ច1ទៀតគឺ6ហើយតទាលមណកិច្ច1ទៀតគឺ7កិច្ចបពោដល់កិច្ចគឺមាន7កិច្ចហ្នឹងប៉ុន្តែបពោដល់ខណៈចិត្តវាមាន14ណាគឺបញ្ញាទ្វារវិជ្ជា1ខណៈសម្បតិឆណចិត្ត1ខណៈទៀត2សន្តិរណៈ1ខណៈចិត្តទៀត3វោធវណៈ1ខណៈចិត្តទៀត4ជាវណ្ណៈចិត្ត7ខណៈទៀត10ម៉ានចំណានពុទ្ធ11ម្ចាស់គ្រូណាបញ្ញាទ្វារវិជ្ជា1ខណៈ1ហ៎ហើយទ្វីបញ្ចវិញ្ញាណ1ខណៈទៀត3 2ណាបញ្ញាទ្វារវិជ្ជា1ខណៈទៀតគឺ1ណាហើយបញ្ចវិញ្ញាណ1ខណៈទៀត2ហើយសម្បតិឆណៈ1ខណៈ3សន្តិរណៈ4វោធវណៈ5ណាជីវណៈ7ខណៈទៀត12តទាលមណៈ2ខណៈទៀត14ហើយនឹងនៅក្នុងគូណា14ចម្រើនពោបពោដល់ខណៈចិត្តមកកាត់ឡើង14ខណៈអញ្ចឹងណាខណៈក្នុងវិថីទេណាណាប៉ុន្តែក្នុងទីនេះគឺមានអតីតភវៀងភវៀងកិច្ចលណៈភវៀងកុបច្ឆេទៈដែរប៉ុន្តែមិនមែនខណៈក្នុងវិថីទេគឺខណៈចិត្តដែរប៉ុន្តែវាក្រៅវិថីណាប៉ុន្តែខណៈក្នុងទីនេះវាហៅថាខណៈក្នុងវិថីនឹងបពោដល់ពិស្រាវិញគឺមានចិត្តកើតបាន54ដួងតាមសង្គូលនឹងគឺបពោដល់ចិត្តដែលអាចកើតនៅក្នុងវិថីនឹងពោដល់ចិត្តណាខ្លះគឺមានតែកម្មចិត្ត54ដួងនឹងលើសពីនឹងគឺអត់បានទេយ៉ាងច្រើនបំផុតនឹងគឺកិច្ចដែលអាចចិត្តដែលអាចកើតនៅក្នុងបញ្ញាទ្វារនឹងគឺមានត្រឹមតែ54ដួងតែឲ្យលើសអំពីនឹងគឺអត់បានទេប៉ុន្តែក្នុងពេលដែលកើតម្ដងវាមិនមែនគ្រប់ទាំង54ទេណាប៉ុន្តែ54ដួងហ្នឹងណាមួយវាធ្វើកិច្ចហ្នឹងពេលខ្លះក៏លោភៈទៅពេលខ្លះក៏ទោសៈទៅពេលខ្លះក៏មោហៈទៅពេលខ្លះក៏មហាកុសលទៅពេលខ្លះក៏មហាកិរិយាទៅតាមបុគ្គលហ្នឹងទៅពេលខ្លះក៏មានតទានលមណៈទៅពេលខ្លះក៏អត់មានទៅណាប៉ុន្តែសរុបមកគឺបានគ្រប់ទាំង54ដួងហ្នឹងមិនលើសអំពីហ្នឹងទេហ្នឹងគឺតាមសង្គោចម្រើនពរហើយញោមមានសង្ស័យទេចម្រើនពរណាបើអត់សង្ស័យគឺតតតទៅទៀតចម្រើនពរអធិប្បាយបងគ្រូកណាសំសុបិជ្ជខាងកន្លែងអបណាវិថីនេះអឺមានតតិលម្បណៈដែរអត់ទេអត់ទេចម្រើនពរតតិលម្បណៈមានត
អបណាវិធ័យមានត្រឹមតែជាវនៈតែប៉ុណ្ណោះមិនលើសមិនលើសមិនខ្វះទេមានត្រឹមតែជាវនៈហើយក៏មិនខ្វះដូចជាមានត្រឹមតែវោធវនៈអីក៏អត់មានដែរដូចជាកាមវិធ័យអញ្ចឹងគឺវិធ័យខ្លះមានត្រឹមតែវោធវនៈអញ្ចឹងធ្លាក់ចុះការប្រវាងវិញអត់ដែរជាវនៈទេណាហើយកាមវិធ័យខ្លះគឺធ្លាក់ដល់តទៀលមណៈលើសអំពីជាវនៈប៉ុន្តែដល់អបណាវិធ័យមានត្រឹមតែជាវនៈធ្លាក់កាន់ចុះតទៀលមណៈគឺអត់បានហើយខ្លីជាងជាវនៈគឺបានត្រឹមតែវោធវនៈធ្លាក់ជាវនវិញគឺអត់បានដែរណាចម្រើនព្រោះអបណាវិធ័យវាមានបញ្ញត្តិជាអារម្មណ៍បើធ្លាក់កាន់តទៀលមណៈតទៀលមណៈមានបញ្ញរមជាអារម្មណ៍មួយចំតោះគ្នាដូចជាក្នុងកណាដែលចូលឈានអញ្ចឹងចូលឈានមានបថវីកសិណបោតេជោវាយោជាអារម្មណ៍ចម្រើនព្រោះណាមានបញ្ញត្តិហ្នឹងគឺជាអារម្មណ៍ហើយដល់តទៀលមណៈវាមានតែបញ្ញរមកាមធោតែម្យ៉ាងជាអារម្មណ៍អញ្ចឹងគឺក្នុងកណាហ្នឹងគឺជាវនៈមានបញ្ញត្តិជាអារម្មណ៍ហើយឲ្យចិត្តហ្នឹងវាធ្លាក់ចុះកាន់តទៀលមណៈតទៀលមណៈមាននៅកាមធោដែលជាបរមត្តតែម្យ៉ាងហើយជាវនៈប្រုပ်យកនៅធោដែលជាបញ្ញត្តិអញ្ចឹងឲ្យធ្លាក់ចុះកាន់តទៀលមណៈមិនកើតវាចំតោះអារម្មណ៍គ្នាអញ្ចឹងវាកើតអត់បានហើយលោកក៏ត្រាស់ចិត្តក៏ដូចគ្នាលោកក៏ត្រាស់អបណាក៏ដូចគ្នាលោកក៏ត្រាស់ចិត្តគឺមានព្រះនិព្វានជាអារម្មណ៍ហើយដល់តទៀលមណៈមានណាមានបរមត្តដែរប៉ុន្តែបរមត្តកាមធោតែប៉ុណ្ណោះតទៀលមណៈចិត្តហ្នឹងឯធ្វើកិច្ចតទៀលមណៈហ្នឹងមានបរមត្តអារម្មណ៍ក៏ពិតមែនក៏ប៉ុន្តែជាកាមធោតែប៉ុណ្ណោះបើមិនរູ້ឬថាចិត្តដែលប្រព្រឹត្តទៅក្នុងកាមជាអារម្មណ៍របស់តទៀលមណៈហ្នឹងនាមក៏បានរូបក៏បានប៉ុន្តែប្រភេទនៃកាមធោប៉ុន្តែមហាកតៈអអបណាលោកុត្រាគឺមានព្រះនិព្វានជាអារម្មណ៍បរមត្តពិតមែនក៏ប៉ុន្តែលោកុត្រាធោះអញ្ចឹងគឺតទៀលមណៈគឺតាំងយកជាអារម្មណ៍អត់បានទេអញ្ចឹងគឺអបណាវិធ័យទៅអត់មានតទៀលមណៈនឹងវាចំតោះអារម្មណ៍គ្នាចម្រាស់ក៏ប៉ុន្តែអឺសូមសួរមួយចំណងមួយទៀតបងអឺឧទាហរណ៍ដូចជាក្នុងអបណាលោកិយៈនឹងអឺដូចជាព្រមឬក៏ព្រមអីដែរឬក៏លោកធ្វើបរិកម្មចឹងទៅហើយជួនកាលមានទីកម្មចិត្តកើតឡើងដែរព្រមចឹងមានចម្រើនព្រោះក្នុងគណៈដែលកំពុងបរិកម្មហ្នឹងគឺកម្មចិត្តកើតឡើងប៉ុន្តែកម្មចិត្តកើតឡើងគឺប្រពយកនៅបញ្ញត្តិបថវីកសិណបោកសិណទេជោកសិណវាយោកសិណជាដើមចឹងទៅនៃលកសិណបោខៀវបោលឿងបោក្ហមជាដើមចឹងទៅបញ្ញត្តិតែការលុបជន់ការលុបដូចថាពងតែភាវនាចឹងមានបិតិកើតឡើងអាចទៅជាកម្មចិត្តនឹងដែរជាទៅចាស់មានលោភៈកើតឡើងនៅពេលដែលលោភៈនឹងកើតនោះជាអារម្មណ៍បរមត្តនេះពុនចាស់ណាលោភៈកើតឡើងវាកើតឡើងវិញវិញលោភៈកើតឡើងមិនលោភៈកើតឡើងបើថាមានបិតិមានសុខអីចម្ដាមអញ្ចឹងទៅវាស្រឡាញ់ចង់បានបិតិអញ្ចឹងទៅក្នុងគណៈនោះវាមានអបណាវិធ័យណាវាជាលោភៈវិធ័យវិញហ្នឹងចម្រើនបងដល់ពេលហ្នឹងចូលទៅជា
ដឹងចេញពីអបិនាហើយចេញទាំងទាំងចម្រើនព្រះក្នុងពេលដែលអបិនានេះគឺមានតែបញ្ញត្តិឬថាបរមត្តដែលជាមហាកតៈនឹងជាអារម្មណ៍បើថាលោកយៈអបិនាណាណាហើយបន្តែដល់ពេលចេញពីហ្នឹងគឺចង់បានចប់ចម្ពះសក្តិសុខនៅក្នុងឈានហ្នឹងវាជាលោភៈចិត្តដូច្នេះមកកណៈវិថីមួយទៀតចម្រើនព្រះកណៈអបគុណព្រះណាហើយញោមតតៃមានអីសង្ស័យទេចម្រើនព្រះទៅខាងក្នុងនឹងមានអធិប្បាយច្រើនអានេះគឺទៅរៀនកុលកុលដល់កំណត់ថាវិថីចិត្តនៅក្នុងកាមនឹងគឺមានប្រមាណប្រភេទការតាមទ្វារណាខ្លះវិថីចិត្តនៅក្នុងអបណាលោកត្រានឹងវាមានប្រមាណប្រភេទធ្វើការទៅតាមទ្វារណាបណ្ដាទ្វារទាំង6ហ្នឹងណាសង្ខេបសង្ខេបកំណត់មេតិការធัวប៉ុន្តែខាងក្នុងនឹងក៏អធិប្បាយជ្រៅដែរចម្រើនព្រោះមានអធិប្បាយទាំងអស់នៅក្នុងការចែកនេះវិថីចិត្តនេះគឺថាចែកដោយវិថីចិត្តនោះគឺមានតែ2យ៉ាងអានឹងជាពលផងមួយទៀតគឺថាការមានតែកាមវិថីនិងអបណាវិថីហ្នឹងបណាកណាទៅបីបញ្ញាទ្វាក៏ដោយមโนទ្វាក៏ដោយឲ្យតែមានកាមជាអារម្មណ៍គេហៅថាកាមវិថីដូចគ្នាទាំងអស់ណាអីពលសំខាន់មាន2ណាហើយបើថាអបណាវិថីនោះគឺអបណាវិថីនោះគឺទាំងលោកយៈនិងលោកុត្រៈលោកុត្រៈណាប៉ណ្ណេះពោលដោយវិថីគឺអបណាវិថីដូចគ្នាប៉ុន្តែចែកចេញវាមានត្រូវតែមានចឹងតាមសភាវៈនឹងមានលោកយៈលោកកត្រានឹងឯងណាសូមអរគុណណាចម្រើនព្រះចឹងគឺប៉ុណ្្នឹងមញោមអត់មានសង្ស័យប៉ុណ្្នឹងចម្រើនព្រះដោយបានកុសលដល់ការពិការសិក្សានេះសូមបានជាបច្ច័យដល់សពសត្វទាំងអស់មានពពកសត្វពពកទេវតាទាំងអស់មានសង្កានទេវរាជស្ដេចជំរាជាដើមហើយសពសត្វនៅក្នុងវត្តសង្សារទាំងអស់ពុព្ភការីជនរបស់ញាតិញោមពុទ្ធបរិស័ទដែលកំពុងសិក្សារួមគ្នាទាំងអស់គ្នានេះទាំងអតីតជាតិក៏ដោយទាំងបច្ចុប្បន្នជាតិនិងក៏ដោយមានជីវិតរស់នៅក៏ដោយសូមឲ្យគាត់ទាំងអស់នោះបានទទួលចំណែកនៃធម្មទាននេះឬថាធម្មទាននេះចូលជាបច្ច័យដល់ពុព្ភការីជនទាំងអស់នោះចម្រើនពរហើយបងប្អូនសាននេះសូមបានជាអញ្ជើញដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងសិក្សានៅសហរដ្ឋអាមេរិកក៏ដោយនៅស្រុកខ្មែរក៏ដោយសូមបានជាអញ្ជើញនៃការត្រាស់ដឹងនៅសច្ចធម៌ហើយបងនេះសូមបានជាអញ្ជើញដល់ញោមប្រុសញោមស្រីថ្វាយភារផងហើយញោមក្រុមគ្រួសាររបស់ឧបាសិកាកូនបាទឧបាសិកាចន្ទថៃងាឧបាសិកាណាជុំសមុំជុំសរនហើយញោមសានអីជាដើមសូមបានចំណែកនៃធម្មទានហើយញោមនឹងពេញចិត្តជាដើមចម្រើនពរណាសូមបានចំណែកនៃធម្មទាននឹងផលសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងអស់ព្រះអង្គទាំងអស់គ្នាចម្រើនពរស្មារតីក៏ចម្រើនពរលាញាតិញោមពុទ្ធបរិស័ទមានប្រមាណប៉ុណ្្នឹងចម្រើនពរ